ដារ៉ាចម្រៀងសូណូតបបែបនេះក្រោយមានអ្នកខមមិនថាបាបណាស់បង្កើតកូនហើយមិនចិញ្ចឹមនេះជាលើកដំបូងដែលគេបានឃើញតារាចម្រៀងរូបសង្ហាលោកសូណូតបទៅកាន់អ្នកបញ្ចេញមតិរឿងអតីតគូស្នេហ៍របស់លោកគឺអ្នកនាងច័ន្ទសុផានីសូមឲ្យលោកជួយចិញ្ចឹមកូនស្រីព្រោះសពថ្ងៃអ្នកនាងមិនមានលទ្ធភាពហើយថែមទាំងមានជំងឺផ្លូវចិត្តទៀត ជាជាឋានអ្នកគ្រប់គ្រងប្រកាសជាបានដឹងហើយថាមួយរយៈចុងក្រោយនេះអតីតគូស្នេហ៍របស់តារាចម្រៀងសូណូគឺអ្នកនាងច័ន្ទសុផានីបានប្រកាសតាមបណ្ដាញសង្គមសូមឲ្យលោកជួយចិញ្ចឹមកូនស្រីដែលមានវ័យ72ឆ្នាំដោយអះអាងថាលោកបានគិតវ៉េះមិនទទួលខុសត្រូវចំពោះកូនទាំងដែលលោកមានលទ្ធភាពធូរធារមិនត្រឹមតែប៉ុណ្ណោះអ្នកនាងក៏ចង់ស្វែងរកជំនួយផ្នែកច្បាប់ចំពោះរឿងនេះព្រោះពេលនេះអ្នកនាងអស់ជម្រើសហើយក៏មិនចង់ឲ្
ែគេមិនបានឃើញតារាចម្រៀងសូណូឆ្លើយតបអ្វីឡើយពលលោកនៅបន្តរក្សាភាពស្ងប់ស្ងាត់ដោយមិនបានបកស្រាយរឿងនេះឡើយប៉ុន្តែថ្មីថ្មីនេះមានអ្នកលេងបណ្ដាញសង្គមមួយចំនួនបានចូលទៅខមមិននៅក្នុងការបង្ហោះរបស់តារាចម្រៀងសម្បល់ស្រអែមរូបសង្ហានេះដោយនិយាយថាបង្កើតគេឲ្យមិនចិញ្ចឹមគេបាបធ្ងន់ណាស់បើស្រីណាក្រោយហ៊ានយកត្រៀមខ្លួនទៅអ្នកខ្លះក៏និយាយថាបងមិនក៏មិនបកស្រាយតិចទៅហេតុអីនៅស្ងាត់ឈឹងចឹងជាមួយនឹងការខមមិនរបស់អ្នកលេងបណ្ដាញសង្គមជាច្រើនតារាចម្រៀងសូណូបានឆ្លើយតបយ៉ាងខ្លីថាការពិតនឹងត្រូវបញ្ចេញក្នុងពេលឆាប់ៗនេះគួរបញ្ជាក់ថាតារាចម្រៀងសូណូបានភ្ជាប់ស្នេហ៍ជាមួយអតីតតារាសម្ដែងនឹងជាពិធីការនីច័ន្ទសុផានីកាលពីជាង10ឆ្នាំមុនដោយទទួលបានចំណងដៃកូនស្រីមួយដែលមានឈ្មោះថាកែច័ន្ទមនីផ្កាដែលពេលនេះនាងមានវ័យជំទង់ទៅហើយនេះជាលើកដំបូងហើយដែលគេបានឃើញអតីតគូស្នេហ៍លោកសូណូបានប្រកាសសុំការទទួលខុសត្រូវក្រោយរឿងនេះស្ងប់ស្ងាត់រាប់ឆ្នាំដែលធ្វើអ្នកគាំទ្រខ្លះភ្ញាក់ផ្អើលព្រោះមិនធ្លាប់ដឹងថាតារាចម្រៀងសូណូមានកូនធំបែបនេះឡើយ។